ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខគឺត្រប់ឆាចាថ្ងៃនេះខ្ញុំឆាត្រប់បងប្អូនចាគ្រឿងផ្សំមានដូចជាសាច់ជ្រូក3ជាន់ចាសាច់ជ្រូក3ជាន់នេះខ្ញុំយកមកចិញ្ច្រាំណាបងប្អូនចាត្រប់វែងស្លឹកខ្ទឹមម្ទេសចាចំណែកគ្រឿងទេសមានដូចជាម្សៅស៊ុបប៊ីចេងស្ករសប្រេងខ្យងទឹកត្រីអំបិលខ្ទឹមសចិញ្ច្រាំនិងប្រេងឆាអញ្ចឹងមុននឹងយើងទៅឆាត្រប់យើងត្រូវយកត្រប់យើងហ្នឹងទៅដុតសិនណាបងប្អូនចាឥឡូវយើងចាប់ផ្ដើមដុតត្រប់អញ្ចឹងឥឡូវយើងចាប់ផ្ដើមដុតត្រប់ណាបងប្អូនចាឥឡូវដើម្បីកុំឲ្យខាតពេលត្រប់យើងដុតទុកចឹងសិនទៅយើងចាប់ផ្ដើមចិញ្ច្រាំសាច់ជ្រូកឥឡូវបងប្អូនយើងសាច់ជ្រូកយើងច្រាមបានអត់ល្អហើយណាបងប្អូនអញ្ចឹងយើងទៅមើលត្រប់ទាំងអស់គ្នាត្រប់យើងក៏ឆ្អិនល្អដែរបងប្អូនណាចាប៉ុណ្ណឹងបានហើយចាអញ្ចឹងត្រប់ក៏ឆ្អិនដែរចាឥឡូវយើងបកត្រប់អស់គ្នាបងប្អូនចាបកត្រប់ឥឡូវយើងត្រប់ទៅបកនេះត្រប់នេះខ្ញុំបានបកហើយបងប្អូនចានេះខ្ញុំបកហើយត្រប់ដុតមិញហ្នឹងចាឥឡូវនេះខ្ញុំចាប់ដើមដាក់ប្រេងឆាចាឥឡូវប្រេងឆាយើងបានក្តៅហើយយើងដាក់ខ្ទឹមទៅដើម្បីបំពងវាឆ្ហមឈ្ងុយល្អចាហើយយើងចាប់ដើមបំពងខ្ទឹមចាយើងបំពងវាឡើងឈ្ងុយតិចមកហមតិចមកចាហើយខ្ទឹមយើងឡើងឈ្ងុយក្រហមហើយខ្ញុំចាប់ផ្ដើមដាក់សាច់ជ្រូកយើងច្រាំហ្នឹងចាចូលមកចាសាច់យើងនឹងឲ្យរៀងស្ងួតទឹកទឹកមកចារៀងស្ងួតទឹកទឹកមកចាំយើងបង់គ្រឿងចាយកទៅឥឡូវសាច់យើងចាំឆ្អិនហើយយើងរំលីងសាច់យើងឆ្អិនល្អមកចាឥឡូវយើងចាប់ផ្ដើមដាក់គ្រឿងផ្សំចាមុនដំបូងនេះខ្ញុំសូមដាក់ស្ករចានេះស្ករបងប្អូនណាចាបន្ទាប់មកដាក់ប៊ីចេងចាប៊ីចេងចាស្ករដាក់ប៊ីចេងយើងឆាវាឈ្ងុយសិនមកចាឆាវាឡើងឈ្ងុយសិនមកចាបន្ទាប់មកយើងដាក់ប្រេងខ្យងបងប្អូនចានេះប្រេងខ្យងបងប្អូនចាប្រេងខ្យងហើយទឹកត្រី นี่เป็นไตรបងប្អូនไตร
ចាកក់មកใส่សុបហើយใส่សុបចាកក់មកអំបិលយើងដាក់តែបន្តិចបានហើយបងប្អូនចាព្រោះទឹកចោលនេះក៏វាជាតិប្រៃដែរម្សៅសុបយើងក៏មានជាតិប្រៃដែរចាយើងកូរច្របល់ជាមួយចូលគ្នាមកចាក្រាក់ចាបងប្អូននេះចាក្រាក់បងប្អូនចាឥឡូវសាច់យើងបានឆ្អិនល្អហើយនេះបងប្អូនណាប៉ុណ្ណឹងហើយរួចរាល់សាច់យើងបានឆ្អិនល្អហើយអញ្ចឹងនេះខ្ញុំសូមបិទភ្លើងហើយចាយើងចាប់ផ្ដើមដួសសាច់ហ្នឹងដាក់ពីលើត្រប់របស់យើងណាបងប្អូនចានេះបងប្អូនដួសអញ្ចឹងមកបងប្អូននេះចាធ្វើដាក់គ្នាត្រប់យើងចឹងមកចាហើយនេះគឺជាស្លឹកខ្ទឹមមកបងប្អូនចានេះគឺជាស្លឹកខ្ទឹមហ្នឹងគល់ហ្នឹងខ្ញុំហាន់យកជាម៉ូចាបកមកខ្ញុំហាន់នៅល្អអត់ចឹងមកហើយនេះគឺជាម្ទេសណាបងប្អូនចាហាន់ជាចំណិតចឹងមកចាហើយយើងមករោយវាមកបងប្អូនហើយរកហើយចា